ចាសចាសសូមរិះសួរពុកម៉ែបងប្អូនចន់មហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសឈប់ពាក់រោមភ្នែកទៀតទៅនេះគឺជាវិធីធ្វើឲ្យរោមភ្នែកអ្នកហ្នឹងគឺដោះឆាប់វែងក្នុងពេលដ៏ខ្លីអ្នកតែងតែបាត់បាំងរោមភ្នែកខ្លីៗរបស់អ្នកដោយការការពាររោមភ្នែកខ្លាំងខ្លាយចាស់ដោយការពាក់រោមភ្នែកខ្លាំងខ្លាយឬក៏លាបម៉ាស្ការ៉ាដើម្បីជាការពិតណាស់ប៉ុន្តែជាការពិតណាស់របស់ទាំងអស់នេះនឹងប៉ះពាល់ដល់ភ្នែកក៏ដូចជាការលូតលាស់តាមធម្មជាតិរបស់រោមភ្នែកដូច្នេះដើម្បីចិញ្ចឹមរោមភ្នែកឲ្យឆាប់ដោះវែងខ្មៅស្អាតធ្វើតាមវិធីសាមញ្ញហើយងាយៗខាងក្រោមនេះទី1គឺប្រេងដូងចាទី1គឺប្រេងដូងសម្បូរទៅដោយវីតាមីន A C និងសារធាតុខនិជច្រើនជួយចិញ្ចឹមរោមភ្នែកបានយ៉ាងល្អការពារពីការជ្រុះប្រេងអូលីវជួយបណ្ដុះរោមភ្នែកឲ្យវែងហើយក្រាស់ប្រេងអាឡាម៉ង់សម្បូរវីតាមីន A ជួយឲ្យរោមភ្នែកហ្នឹងគឺខ្លីទៅជាវែងបានអ្នកគ្រាន់តែត្រូវតែចាស់អ្នកគ្រាន់តែត្រូវលាងសម្អាតតំបន់ភ្នែកឲ្យបានស្អាតរួចជ្រលក់សម្លីចូលទៅប្រេងបន្តិចលាបនៅលើរោមភ្នែកនិងរក្សាទុកមួយយប់តែគឺយើងរក្សាទុកវាមួយយប់នឹងលាបចេញចានឹងលាងចេញគឺនៅពេលព្រឹកស្អែកគឺយើងលាបវានៅពេលយប់ហើយរួចដល់ស្អែកឡើងពេលព្រឹកអីគឺយើងចាំធ្វើការលាងសម្អាតចេញទៅទីគឺព្រឺគឺប្រេងវ៉ាសេលីនវ៉ាសេលីនមិនត្រឹមតែផ្ដល់សំណើមដល់ស្បែកប៉ុណ្ណោះទេតែក៏អាចជួយជំរុញដល់ការលូតលាស់របស់រោមភ្នែកផងដែរយកសម្លីជ្រលក់ចូលវ៉ាសេលីនបន្តិចលាបពីគល់ដល់ចុងរោមភ្នែកទី3គឺវីតាមីន A វីតាមីន A มันប៉ះពាល់ភ្នែកទេអ្នកច្របាច់យកទឹកពីក្នុងថ្នាំទឹកវានៅក្នុងថ្នាំហ្នឹងរួចលាបនៅលើចាលាបលើទាំងរោមភ្នែកលើទាំងរោមភ្នែកក្រោមចាគឺយើងលាបវាសាសាទៅទី4គឺផ្សំចាគឺយើងធ្វើការផ្សំវាម្ដងវិធីនេះនឹងជួយឲ្យរោមភ្នែកនេះគឺឆាប់ដោះវែងលឿនរហ័សក្នុងរយៈពេលខ្លីអ្នកគ្រាន់តែលាយប្រេងដូងមួយស្លាបព្រាកាហ្វេក្រោបវីតាមីន A ចាអឺចំនួន1នឹងវ៉ាសេលីនគឺ1/3នៃស្លាបព្រាកាហ្វេច្របហិតបន្តមកយើងធ្វើការច្របល់បញ្ចូលគ្នាឲ្យបានសព្វល្អហើយយើងដាក់វាចូលទៅក្នុងក្រឡស្អាតមួយហើយគ្របឲ្យជិតបន្តមកយើងប្រើសម្លីឬក៏ច្រាស់ម៉ាស្ការ៉ាជ្រលក់វាលាបលើរោមភ្នែករបស់យើងទៅគឺជាការស្រាច់តែម្ដងចាវិធីនេះគឺមានភាពងាយស្រួលមែនតែម្ដង
សម្រាប់ពុកម៉ែបងប្អូនដែលចង់បណ្ដោះរោមភ្នែកស្អាតតាមបែបធម្មជាតិងាយងាយចាស់មិនចាំបាច់ទៅប្រើផលិតផលជាតិគីមីនាំតែខូចរោមចាខូចភ្នែករបស់យើងទេហើយនេះហើយយើងសាកងាកចាំមកប្រើនៅរូបមន្តតាមបែបធម្មជាតិងាយងាយនេះវិញដែលយើងអាចផ្សំវាបានដោយខ្លួនឯងចាជាពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា